អភិបាលខណ្ឌច្បារអំពៅនាំយកអំណោយចែកជូនពលរដ្ឋដែលភ្លើងឆេះផ្ទះនោះអភិបាលខណ្ឌច្បារអំពៅលោកអាងចាសសំតោលោកអាងស៊ីផាននិងក្រុមមន្ត្រីនាព្រឹកថ្ងៃទី26ខែសីហានេះបាននាំយកអំណោយរបស់សាខាកាកបាទក្រហមកម្ពុជាមានដូចជាគ្រឿងឧបភោគបរិភោគទៅចែកជូនដល់ក្រុមគ្រួសារដែលរងគ្រោះដោយភ្លើងឆេះផ្ទះកាលពីថ្ងៃទី25ខែសីហាម្សិលមិញក្នុងនោះប្រជាពលរដ្ឋដែលរងគ្រោះមួយគ្រួសារក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីមួយកែទឹកសុទ្ធមួយកែទឹកស៊ីអ៊ូមួយយួរទឹកត្រីមួយយួរប្រាក់ចំនួន 50,000 រៀលសាំងសី10សន្លឹករួមទាំងសម្ភារៈប្រើប្រាស់មួយចំនួនទៀតតាមសេចក្តីរាយការណ៍ថាដោយការធ្វើប្រហែលរបស់អ្នកចំអិនសាច់ខ្លែមស្រាបានធ្វើឲ្យភ្លើងឆាប់ឆេះផ្ទះអស់ចំនួន32ខ្នងកាលពីថ្ងៃទី25ខែសីហាម្សិលមិញនៅក្នុងភូមិដើមច័ន្ទសង្កាត់ច្បារអំពៅ2ខណ្ឌច្បារអំពៅប៉ុន្តែយ៉ាងណាក៏ដោយរហូតមកដល់ព្រឹកនេះពុំទាន់មានជនណាម្នាក់ត្រូវបានគេនាំខ្លួនមកឲ្យទទួលខុសត្រូវនៅចំពោះហេតុការណ៍អគ្គិភ័យនោះនៅឡើយទេ។